แต่ติดบอชมเพียนที่ได้บองโอนจำสังเกตมือช่องไหมบองโอนจำสังเกตติดนมโบโก้คือจีบนมแก้วทานซัวตีกรองทานซัวมัดเพียบกัมพูชีเวียดนามติดตัวจรอหน่อยติดตัวจรอหน่อยเอาแต่บ้านได้ซ้ำนะจองโดชมุสไอ้กันเดี๋ยวยัยใบนี้ชมแมนมีเจตนายัยถ้าตัวชลูชมวยน่าจะค้างไอ้ออได้แมนมีในจังที่ปัญหาเพิ่มไม่ดับใบเอาตุ่มเนี้ยตุ่มนองหรือเวียงประเทศจุดค้างเนี่ยเอาแบบบ้านสมาร์มสมาร์มอดตุกเกิดอายุไอ้โกนเจ้าจำนวนกลายพอนั่งมันตอนในเยอย่างปีนี้นโยบายมาจำนวนดาวบุพเพโกนขมายจำนวนกลายคลายเวียดนามเขานะเดี๋ยวครับอย่าไปใส่ในกลายประเทศนะบาวบุกจอที่บุพเพแต่ขมายนี่ไอ้เนี่ยโหเวียดนามมาบานเท่ปวดนังประกายปวดนังรวมเนี่ยอะไรเงี้ยปัญหาครูนายอะไรจังครูเอาขมายรวมเนี่ยเด็ดปัญหาไม่บันมันเยิงมันเฟื่อเรียงครูนายเรียงคลังเด็กเต้ตุ่มเนี้ยตุ่มนองสมาร์มสมาร์มอดเชี่ยประเทศจุดค้างแต่ไอ้กาเปียกเนี่ยตัววิ่งตะเมาบ้านใบใจพอไปย่อยเศรษฐกิจมันดังถ้าจบไอ้ปีจำนวนมวยตัวจำนวนมวยนั่นคือมันได้คาโกนขมายนั่งเมียนโบตนาเพียบจมวยไม่ดังนอนคลุนไอ้บอกมันนอมเรื่องนี่เต้นอมเรื่องลูกโจกเตะชมเราตัวใบยังน่ากระด้อยแบบไงเนี่ยชมสมัยชีสไรเดอเรียนสำเร็จคนได้บรรดาเรื่องตึกใดนี่บอกชมก็ชื่อมนุษย์มันเนี่ยได้สลังตึกสลังใดขมายได้มันครอบปีบอลโอนได้ชมมันเฮียนเทียบตุ่มพมตึกจัดชมสลังโบราณเทียบตึกใดเอาเลือกปีกองตัวในจูมุกเอ้ปัญหาก็มันอ่อนเชียงมันไรดิชการเซย์ให้มันอ่อนเชียงเนี่ยนโยบายเซย์ได้ให้ชมเรามีอะไรสังคมอ่ะพอเตอร์ไฮเนี่ยชมtrong này dây dòng piบอกเลือกแหลกนั่นในเมดับนอนจองมาซีได้ตอนนั้นชมตัวเลือกตัวสัปดาห์กลอยโดยซาแต่เรื่องนะปัดดอยอ้อยบอกถ้ากองตัวไทยบางรถกรอเมาโยกองกันเดิมเมาบางรถกรอนอมบกโยกองกันเดิมเมาด่าเท่าเหมือนท่าเลยนี่จะกำมาจน Facebook อ้อยดักกองกันเดิมมันด่าตามสำรู้กองตัวขมายโชว์มือให้โชว์มือแมนกองตัวขมายจ้องโชว์มือด้วยโชว์แต่งโยซัดโชว์แต่งสระตึกเนจโดยซาแต่เมดักนอมโดยซาแต่เมตัวแต่พอนุปรับทัศนอมสถานพิบทนอมไปออกได้จังไงเนี่ยชมมันได้ใจอย่างปีประเทศบอดหนังช่างไงไปเต้ปันนั่งปันได้กบเพลทาเรื่องตึกใดนี่บอมโอนเต้าจิรักษาชมโฮบองโอนมันเตยดิชกาบองโอนโปรดบองโอนกองตัวรักษาชมโภกงโยตัวตามการบรรลับปฏิการระบบรัฐาธิบาลปากกายนะยุทธศาสตร์กายกอบตลบจวนนั่นบอกทำมีเรื่องไอ้เดี๋ยวตัวหนึ่งเรื่องชีดนั่นก็คือปากกายปฏิการลบลายมาไงวันนี้ดังถ้าโปรดเยอะเว้ยมันชมโภนกนงการจับอารมณ์เรื่องน้ำบวยนั่นคือมันเศร้านิเตตามเปิดเต้าเนี่ยนโยบายจอนกับผู้ฮะบอกดังแต่โปรดยังจังนะวิกูแต่นัดผู้กอดดอลโปรดเมียนเอาบานจะบาลอจูนกอดดอลโปรดเมียนปิดเอากอดประกาศเรากำลังชินในยมในใบช่วยเราทำอีกบ้างนี่อ่อนก็เหาะวอลจุ่มนะเหาะโปรดจำเวย์อยู่ให้เราไงแล้วก็เหาะหน้าบ้านเหาะเซนเรียบ้านนี่ฮอตบ้านนะมั้งฮอตเมียนจำใบตีนปฏิกาเมาไอ้นาไอ้เด้งใบเจ้เมียนปฏิการน่าสำคัญเชียงโบราณพิตึกได้มาเลยชมดั้งปะนะให้บอกเส้นจะเกิดทาโบราณพิตึกได้มาchỉเรื่องสำคัญเชียงปัดได้สัมภาระกัจเมปะกุมนี้ฮะอันนั้นคือมันดังทายโยคูนายนายโยมาเกิดเองฉันให้ชมสมัยเชียร์ไซด์อย่างพวกการดำลังสำเร็จบอกชมปัญหาชมเอาแต่ในใจเรื่องตึกได้นั่นคืออารมณ์ไปเจอแต่ผู้กิจโรลตัวใบเชื่อมันมีเพียบคลาฮานในนกน้องประเทศเอกละยมตัวสกอร์เลยนะคลาฮาวยมสกายโปรแกรมระบองยมเฮาเคยคอมมันนะยมเฮาเราทำวิบากคนวันนั้นเจอประเภทเราทำวิบากสกายเตือปลุกน้องระบองวันนั้นเนี่ยเฮายมตัดสกายขมาโปรแกรมระบองเฮาจังไหนปัญหาคอมเพล็กซ์สกายกราวระบองนี่อ่อนมีนมากดเปียเต้นะมีนสกายน้องระบองเต้มีนมากดเปียจองสำดาวท่าเนี่ยแบบกฎนั้นคือจีนเนี่ยได้ปราหมนาจะรอดใจทางวิการเชียร์ไปจีกองตัวบ้านนะบรรดาออดเฮียน
cho nên dây ta thay liên biến nó cho hiền dây phong lâu chẳng hay xong thì cái này có xong đam từ bom ôn chẳng không là cái đầu người ta công vùng venสถานភាពcông vùng venสถานភាពsao រឿងបូរណភាពទឹកដីគឺជារឿងដែលសំខាន់អារឿង Gen Z អារឿងលបែង game online អានេះជាកំហុសរបស់រដ្ឋាភិបាលណាជាកំហុសរបស់រដ្ឋាភិបាលខ្ញុំបានសរសេរនៅក្នុងបណ្ដាញសង្គម Facebook ផ្លូវការរបស់ខ្ញុំហើយថារឿងកំចាត់ game online នៅស្រុកខ្មែរនេះគ្មានអីបបាទេស្រួលដូចបោកជែកទុំមិនមែនដូចបោកជែកខ្ចីឬបោកជែកទុំអញ្ចឹងពួកប្រធានក្រុមហ៊ុននៅនឹងហើយរឿងអីមិនស្គាល់បញ្ជីឈ្មោះបុគ្គលិកនោះយើងមើលទៅអ្នកដែលចេញប្រកាសកំចាត់ game online មុនចូលឆ្នាំខ្មែរអស់ពីកម្ពុជា 100% ហ្នឹងទៅមើលទៅមាននៅក្នុងបញ្ជីខ្មៅរបស់ក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកដែលសមាជិកសភាសហរដ្ឋអាមេរិកកំពុងតែស្នើទៅសភាឲ្យអនុម័តនៅក្នុងការកំចាត់ game online នៅអាស៊ីអាគ្នេយ៍យើងមើលមកជារឿងដែលគ្រោះថ្នាក់បំផុតសម្រាប់ប្រទេសមួយដែលអ្នកកាន់អំណាចរដ្ឋបែរជាមានឈ្មោះនៅក្នុងបញ្ជីខ្មៅជាជនអន្តពាលជាអក្រិតជនខ្ញុំមិនទាន់ជឿថារដ្ឋាភិបាលបច្ចុប្បន្នហ្នឹងកំពុងតែគិតអីទេមកដល់ពេលនេះខ្ញុំសង្កេតឃើញចេះបងប្អូនខ្ញុំសង្កេតឃើញថាពលរដ្ឋខ្មែរបច្ចុប្បន្នណាបើនិយាយអំពីរឿងកិច្ចការងារព្រំដែនរឿងបូរណភាពទឹកដីពលរដ្ឋខ្មែររាល់ថ្ងៃនេះកំពុងតែខឹងសម្បាននឹងស្អប់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតជាងស្អប់ថៃឬក៏ខឹងថៃវាខឹងត្រង់អីខឹងត្រង់ថាពលរដ្ឋរួមគ្នានៅក្នុងការតស៊ូការពារបូរណភាពទឹកដីការពារផ្ទះសម្បែងរបស់គាត់សន្លត់គម្រាមកំហែងចាប់គេដាក់គុកហើយប្រកាសឲ្យគេជឿទុកចិត្តលើរដ្ឋាភិបាលផ្ញើញ៉ាត់ការទូទៅម្ដង 6-700 សន្លឹកហើយអត់មានបានប្រយោជន៍ស្អីទេចំណុចមួយទៀតដែលពលរដ្ឋមើលឃើញថាវាគួរឲ្យខឹងរដ្ឋាភិបាលមួយនេះណាគឺខឹងនឹងស្អប់រដ្ឋាភិបាលមួយនេះគឺទី1មិនត្រឹមតែកំសាកនៅក្នុងការទៅឈរការពារបូរណភាពទឹកដីទេវាបែរទៅយកពេលវេលាទៅធ្វើកិច្ចការងារដែលមិនសំខាន់ផ្សេងទៀតនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទៅប្រជុំអីក្រុមប្រឹក្សាពិគ្រោះយោបល់អីណាពង្រឹងប្រសិទ្ធភាពការងារអីណាទៅប្រធានព្រឹទ្ធសភាទៅទទួលភ្ញៀវអញ្ចឹងទៅខ្ញុំនិយាយនេះមិនមែនមានន័យថាឲ្យនាំគ្នាទៅធ្វើរឿងកិច្ចការងារព្រំដែនណាឲ្យឈប់ដំណើរការប្រព័ន្ធដឹកនាំរដ្ឋទាំងស្រុងទេណាក៏ប៉ុន្តែត្រូវចេះចាត់អធិភាពការងាររបស់ជាតិផងប្រទេសកំពុងតែគេឈ្លានពានឲ្យរឿងអីដែលយើងត្រូវទៅធ្វើកិច្ចការងារអត់ប្រយោជន៍ផ្សេងទៀតមិនក៏មិនប្រើកម្លាំងសរុបនៅក្នុងការការពារទឹកដីសិតមិនបានបង្វែរទិសឲ្យពលរដ្ឋទៅច្បោកច្បល់រឿងផ្សេងទៅវិញអញ្ចឹងហើយបើយើងមើលពីទឹកចិត្តរបស់ពលរដ្ឋកុំភ្លេចថាពលរដ្ឋខ្មែរនេះកើតនៅក្នុងពូជពងអ្នកចម្បាំងម្នាក់ដែរមិនមែនដើរតែច្បាំងជាមួយគេអត់មានដឹងរឿងអីទេណាប៉ុន្តែក៏មានឈាមជាអ្នកចម្បាំងឈាមជាពលរដ្ឋម្នាក់ធ្លាប់រស់នៅក្នុងអាណាចក្រមួយជាអាណាចក្រខ្មែរនៅសល់ឈាមនឹងដល់ហើយទេមិនមែនសល់ឈាមកំសាកដូចបច្ចុប្បន្នទេប៉ុន្តែដោយសារមនុស្សកំសាកទាំងអស់នោះវាទៅបំភ័យពលរដ្ឋមិនឲ្យពលរដ្ឋគិតគូររឿងព្រំដែនខ្លួនឯងកំសាកហើយមិនឲ្យពលរដ្ឋធ្វើទៀតដូច្នេះហើយខ្ញុំមើលឃើញថាពលរដ្ឋឥឡូវនេះបើនិយាយពីរឿងស្អប់ថៃមិនសូវស្អប់ថៃប្រហែលទេស្អប់រដ្ឋាភិបាលខ្លួនឯងហ្នឹងហើយទៅលើកពួកចិនពួកអីណានោះហេតុអីបានបណ្ដោះជាតិនិយមបែបនេះការធ្វើបែបនេះបងប្អូនគឺជាការសម្លាប់មនសិការជាតិរបស់ពលរដ្ឋខ្លួនឯងជាការបំផ្លាញនៅទឹកចិត្តជាតិនិយមរបស់ពលរដ្ឋខ្លួនឯងហើយមិនដឹងដើម្បីអីនោះមិនរងតែស្រឡាញ់ជាតិស្នេហាជាតិតែម្ដុំគ្រួសារខ្លួនឯងហ្នឹងទៅតែឲ្យបកកាយទៅមិនថាទេចាក់ស្ដែងបានតែអួតទេអានេះពីមុំរបស់ពលរដ្ឋឥឡូវយើងមើលបន្តិចទឹកចិត្តមន្ត្រីរាជការទាំងអស់គ្នាទឹកចិត្តមន្ត្រីរាជការដែលខ្ញុំបានជជែកជាមួយពួកគាត់អត់និយាយអីទេគាត់ថាគាត់និយាយអត់ចាញ់មិនមែនមិននិយាយហ្នឹងមិនគិតគូរពីរឿងជាតិទេណាមន្ត្រីរាជការខ្មែរលើកលែងតែមន្ត្រីប៉ោឡែដែលឡើងមកតាមជើងខោឡើងមកតាមពូជពងចែកតំណែងពីឪអីអាហ្នឹងរឿងផ្សេងមួយទៀតប៉ុន្តែមន្ត្រីរាជការដែលកើតចេញពីសមត្ថភាពតាមរយៈការប្រឡងចូលធ្វើមន្ត្រីរាជការពួកគាត់និយាយអត់ចេញទេវាឆ្អិតដើមទ្រូងជាក់ស្ដែងដោយគ្រូបង្រៀនមួយនៅខេត្តកណ្ដាលហើយនឹងបណ្ដាសកម្មជនផ្សេងទៀត
សួរថានិយាយទៅដឹងគ្មានណាមិនដឹងថានិយាយទៅវាគ្រោះថ្នាក់ទេនិយាយគឺប្រកាសជាមានអាជ្ញាធរមកចាប់ដាក់គុកហើយបទញុះញង់ហ្នឹងគឺប្រើគ្រប់កលៈទេសៈទាំងអស់បទញុះញង់នេះគឺប្រើសម្លុតមន្ត្រីរាជការប្រើចាប់សកម្មជនគណៈបព្វប្រឆាំងដាក់គុកប្រើចាប់មន្ត្រីគណៈបព្វប្រជាជនដែលអាណាត្រៀមចង់ក្បត់ហ្នឹងគឺចាប់ដាក់គុកគឺបទញុះញង់ហ្នឹងហើយជាអាវុធមួយដែលប្រើមានប្រសិទ្ធភាពប៉ុន្តែមន្ត្រីធំគេប្រើអាវុធមានដូចជារឿង ACU គណៈអង្គភាពប្រឆាំងពើពុកកលួយអីចឹងទៅអានោះគេប្រើគេពួកគេធ្បក់ជាប់ប៉ុន្តែខ្ញុំនៅឃើញថាមន្ត្រីរាជការរាល់ថ្ងៃនេះជាតិនិយមភាពជាតិនិយមការស្រឡាញ់ជាតិប្រកបនៅពេញខួរក្បាលពេញបេះដូងប្រកបប៉ុន្តែវានៅមានរបាំងនៃភាពក្លាហានមួយចំនួនដែលគាត់មិនហ៊ាននិយាយដោយសារវាប៉ះពាល់ទៅដល់ការរស់នៅកូនប្រពន្ធរបស់គាត់ទន្ទឹមនឹងរដ្ឋាភិបាលមួយនេះនៅតែបន្តគម្រាមកំហែងមន្ត្រីរាជការរបស់ខ្លួនឯងក្រៅតែពីការសម្លាប់មនសិការមន្ត្រីរាជការរឿងការងារឃើញទេកន្លងមកបងប្អូនមន្ត្រីរាជការកុំទៅប្រឹងស្អីធ្វើការខ្ញុំមន្ត្រីរាជការជាង10ឆ្នាំគ្រូបង្រៀននៅក្នុងកម្រិតសាកលវិទ្យាល័យខ្ញុំកុំវែងចោលពួកវាមិនទៅមុខរួចទេឆ្លងកូនចៅវាមិនរួចណាយើងមើលខ្លះណាបល័យមិនទាន់ជ្រុះពីក្បាលមកឡើងធ្វើរដ្ឋមន្ត្រីអស់ហើយមកហ្នឹងម្លងគេម្លងឯងមកហើយមិនតែប៉ុណ្្នឹងចឹងដើរបដៅគេហ្នឹងយើងត្រូវប្រឹងប្រែងកសាងសមត្ថភាពផេះអានយោបាយគិញគូលួចឆ្នាំស្រែកនេះចេះតែនិយាយចេញមកដែរខ្លួនឯងហ្នឹងឡើងដោយសារដោយសារមីងដោយសារពូទេប៉ុន្តែដើរបដៅមន្ត្រីរាជការផ្សេងទៀតឲ្យប្រឹងប្រែងកសាងសមត្ថភាពអីក៏ចេះម្លេះហើយយើងមើលទៅប៉ុន្តែខ្ញុំនៅជឿថាមន្ត្រីរាជការនៅតែមានភាពជាតិនិយមអ្នកដែលស្រឡាញ់រាជការអ្នកដែលស្រឡាញ់ការងាររដ្ឋណាអាចិត្តជាជាតិនិយមនេះវានៅមានវានៅស្រឡាញ់ពលរដ្ឋវានៅស្រឡាញ់ការងារជាមន្ត្រីរាជការប៉ុន្តែរបាំងរដ្ឋាភិបាលដែលតែងតែសម្លុតគម្រាមកំហែងពួកគាត់ធ្វើឲ្យពួកគាត់អត់ហ៊ាននិយាយបាក់ស្បាតបាក់ស្បាតនៅក្នុងការងារហើយបាក់ស្បាតរឿងជាតិនិយមទៅទៀតអ្នកខ្លះហ្នឹងធ្វើនាយករងហ្នឹងនាយកសាលារងហ្នឹងរងឡើង30ឆ្នាំហើយក្រោយមកមានកូនក្មេងម្នាក់គេមកដាក់ធ្វើនាយកចវាយខេត្តចវាយស្រុកក៏ដូចគ្នាអ្នកខ្លះហ្នឹងស៊ូមកហ្នឹងណាជាពិសេសចវាយស្រុកចវាយខេត្តមួយចំនួនហ្នឹងគេបញ្ជូនកូនក្មេងកូនធัวកូនអីចឹងខ្ញុំបានខ្លាយទៅជាកូនធัวដែរបើថាទៅស្រុកខ្មែរឡើងធំហើយបើនៅគណៈថាមនសិការវិជាតែជេរស្ដីខ្ញុំពេកមនសិការវិជាស្ដីខ្ញុំចឹងហើយធ្វើតាមមនសិការខ្លួនឯងអញ្ចឹងហើយយើងឃើញថាមន្ត្រីរាជការបច្ចុប្បន្ននេះពីនិយាយពីរឿងជាតិនិយាយពីរឿងបូរណភាពទឹកដីគាត់តឹងទ្រូងនិយាយអត់ចេញទេនិយាយអត់ចេញទេមុខសងូតសងាត់គ្រប់គ្នាទូទាំងប្រទេសទី1វាខ្មាស់ថៃផងត្រូវបានពួកអានឹងប្រមាថរហូតប្រហែលត្រឹមគេបញ្ជូនណាអ្នកលេងបណ្ដាញសង្គមឈ្មោះអាកាន់ចងបលាំងដែលខ្មែរយើងស្គាល់ថាវីរៈបរោះបគុណវីរៈបរោះជីឡានអ្នកក្លាហានជីឡានដឹកអាចគេបញ្ជូនតែអានឹងមួយមកគ្មានហ៊ានធ្វើស្អីគេអត់ហ៊ានវាដឹកកុំកណើមកកាត់ផ្លូវកាត់អីទាំងអស់ហើយខ្ញុំចេះឆ្ងល់ទៅគាត់ដឹកមកស្រួលម្ល៉េះវាលីមកឬក៏យ៉ាងម៉េចកុំកណើបើកុំកណើមកហ្នឹងឲ្យតែពលរដ្ឋយកដុំថ្មគប់ហ្នឹងក៏គ្មានហ៊ានចូលមកឲ្យស្រួលចឹងដែរទី1កន្លែងអស់ហ្នឹងជាកន្លែងតំបន់សមរភូមិតំបន់កងទ័ពមិនមែនអនុញ្ញាតឲ្យជនស៊ីវិលចូលមកស្រួលចឹងណាប៉ុន្តែឥឡូវវាអត់ប្រើកងទ័ពវាប្រើពួកអសកម្មជន Facebook នោះហើយយើងហាមពលរដ្ឋហាមមន្ត្រីរាជការហាមកងទ័ពកុំឲ្យធ្វើអីថ្នមស្ថានភាពខ្ញុំមិនដឹងថាប្រហែលថ្ងៃទៀតបញ្ចេញសាច់ដុំអីខ្ញុំមិនដឹងទេប៉ុន្តែឥឡូវហ្នឹងខ្ញុំនិយាយត្រឹមថ្ងៃហ្នឹងមន្ត្រីរាជការរួមទាំងខ្ញុំម្នាក់ផងដែលជាអតីតមន្ត្រីរាជការឈឺចាប់ឥឡូវហ្នឹងដំបូងឡើយវារៀងអឺបើខ្ញុំធ្លាប់រៀននៅប្រទេសថៃ10ឆ្នាំវារៀងអឺថាយើងខ្មែរហ្នឹងមិនអន់ជាងថៃប្រហែលទេឥឡូវនេះខ្មាស់មិត្តភ័ក្តិខ្មាស់មិត្តភ័ក្តិប៉ុន្តែនៅក្នុងស្រុកអួតខ្ទោចឹងហើយបងប្អូនមន្ត្រីរាជការខ្ញុំគិតថាខ្ញុំគោរពភាពជាតិនិយមរបស់បងប្អូនខ្ញុំជឿថាបងប្អូនមិនបោះបង់ការគិតគូរអំពីរឿងជាតិទេវានៅចាំតែថ្ងៃដែលផ្ទុះចេញតែប៉ុណ្ណោះឥឡូវយើងត្រឡប់មកមើលរឿងកងទ័ពជួរមុខមិនបាច់និយាយកងទ័ពលក់លេកងទ័ពកូនក្មេងអីពាក់ផ្កាយហ្នឹងទេកុំអាហ្នឹងវារឿងវាគ្មានទេក្នុងពិភពលោកមាននៅកម្ពុជាមួយទេប៉ុន្តែវាកសាងវប្បធម៌ហ្នឹងមកហើយ
ទៅបដៅគេមិនខ្លួនឯងឡើងតាមឪដែរហ្នឹងម្លងគេម្លងឯងម្លងអបនាយករដ្ឋមន្ត្រីម្លងចាស់ទុំអស់ហ្នឹងប៉ិនបើនិយាយពីកងទ័ពជួរមុខពួកគាត់យំចេញឈាមអានេះខ្ញុំនិយាយផ្ទាល់ជាមួយកងទ័ពគាត់ប្រាប់ថាលោកគ្រូខ្ញុំយំចេញឈាមលោកគ្រូឈរញ័រដៃអោបកភ្លើងដល់កញ្ចាស់មើលគេយកកុងតឺន័រមកដាក់កាត់ផ្លូវខណៈដែលមេតបគណៈដែលមេបញ្ជាការខ្លួនឯងហាមដាច់ខាតមិនអោយទូគាត់ចិត្តយើងអ្នកនៅក្រៅប្រទេសចិត្តយើងជាពលរដ្ឋនៅក្នុងប្រទេសមិនជួបផ្ទាល់ដោយបងប្អូនកងទ័ពដែលនៅឈរជើងជួរមុខទេជាតិនិយមនោះវាដូចគ្នាប៉ុន្តែកម្រិតនៃការគិតគូរនិងការជួបនៅស្ថានភាពផ្ទាល់វាខុសគ្នាគាត់ឈរយំចេញឈាមមិនមែនយំចេញទឹកទេណាមិនមែនយំចេញទឹកភ្នែកដូចយើងទេយំចេញឈាមឈរញ័រដៃមើលគេវាអន់ហួសអន់ជាងឡាវទៀតបើនិយាយមិនបាច់ថានិយាយធៀបជាមួយណាធៀបជាមួយនឹងឡាវណាជាពិសេសបងប្អូនខ្មែរឬក៏បងប្អូនកងទ័ពមន្ត្រីរាជការដែលធ្លាប់ធ្វើការនៅខេត្តស្ទឹងត្រែងដឹងហើយចូលអត់បានទេឲ្យតែស្លៀកពាក់កងទ័ពឬក៏ចូលទៅកាប់ឈើឡាវដឹងឡាវបាញ់ស្ពាយតែសេកាសេជិះម៉ូតូកញ្ចាស់ឆ្វែលតាមព្រំដែនហ្នឹងអត់មានចាំបាច់សុំអនុញ្ញាតថ្នាក់លើសុំយោបល់អីទេបាញ់សិនចាំដោះស្រាយតាមក្រោយមានអាហ៊ានជាមួយឡាវទេឡាវក្រជាងយើងទេបើនិយាយពីរឿងសេដ្ឋកិច្ចប៉ុន្តែគេអត់មានមកឲ្យគ្រាន់តែរឿងព្រំដែនទៅពេកកប៉ុកចាំសុំថ្នាក់លើគេយកចូលដល់ 3-4 គីឡូហើយថ្នាក់លើមិនទាន់ងើបពីដេកផងសវណ្ណពីល្ងាចផងមេតបអស់ហ្នឹងគឺវែងបាត់អាយុច្រើនទៅទៀតទឹកនោមផ្អែមផងលើកឈាមផងមានទេណាមុំតពណ៌មាននឹងមកដល់លើហ្នឹងគេយកចូល 2-3 គីឡូក៏អាទូកុងតឺន័រហ្នឹងដាក់ចូលមកដល់ថ្មដាបាត់បើសិនជាក្នុងករណីយកតែធ្វើតាមឡាវតែបន្តិចឥឡូវអនុញ្ញាតឲ្យកងទ័ពនៅជួរមុខហ្នឹងបាញ់វាក៏ភ្លើងខ្លីហ្នឹងបាច់ប្រើភ្លើងធំវាមិនដែលលីកុងតឺន័រឆ្លងភ្នំមកដាក់ទេវាដឹកទូមកតាវាមានឡានឆាក់ដឹកមកតាវាមានអាស្ទូចលើកស្ទូចពីឡានយកមកដាក់តាវាមិនមែនស្រួលដឹកមកឯណាចុះអនុញ្ញាតឲ្យកងទ័ពឈរជើងនៅនឹងដាក់វាមើលកុំឲ្យវាប្រហើនពេកបាញ់យកតាមជួរព្រំដែនហ្នឹងហើយមួយទៅអូបណ្ឌិតនេះស្រឡាញ់សង្គ្រាមអត់មានខ្ញុំមិនខ្វល់ទេណាថាខ្ញុំអីថាទៅការពារដីសិនបើនេះអត់ហ្មងទុកឲ្យកងទ័ពនៅជួរមុខឈរយំចេញឈាមញ័រដើមទ្រូងមិនហ៊ានធ្វើអីគេឈរចាំមើលទាំងស្រក់ទឹកភ្នែកពេលឃើញថៃវាដឹកកុងតឺន័រយកមកដាក់ចូលទៅក្នុងទឹកដីរបស់ខ្លួនហើយមួយថ្ងៃទៅឃើញហើយលិខិតកោតទោសនៃការឈ្លានពានប៉ុស្តិ៍ថៃតសេទៅហើយបើសិនយ៉ាងលិខិតកោតទោសនឹងវាការពារបូរណភាពទឹកដីបានមែនណារំលាយក្រសួងការពារជាតិចោលទៅគប់ទុកតសេតែលិខិតហ្នឹងទៅអីក៏អន់ម្លេះលោកយើងអាណិតខ្ញុំនិយាយជាមួយកងទ័ពគឺគាត់អួរដើមករហូតមនុស្សប្រុសដែលជាកងទ័ពប្រុសខ្មែរសុកចិត្តស្រក់ឈាមតែមិនស្រក់ទឹកភ្នែកលើកនេះស្រក់ទឹកភ្នែកចេញឈាមអត់ស្រក់ឈាមមែនប៉ុន្តែយំចេញឈាមហើយពួកមេហ្នឹងអត់ទេនៅតែក្នុងក្រុងនេះទេមកដល់ពេលនេះហើយមិនទាន់ឃើញរដ្ឋមន្ត្រីក្រសួងការពារជាតិមិនទាន់ឃើញឧបនាយករដ្ឋមន្ត្រីណាមួយមិនទាន់ឃើញនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទៅឈរក្បែរព្រំដែនផងឋានៈដែលអនុทินដឹកនាំតែ3ខែវាទៅថតតាមព្រំដែន2ដងហើយថតនៅភូមិព្រៃច័ន្ទម្ដងថតនៅប្រាសាទតាកបីម្ដងហើយនេះរវល់តែបច្ច័យនេះក្នុងក្រុមនេះតនុយតលិចតនុយតកែបអត់ចេះខ្មាស់ពលរដ្ឋឥឡូវមកមើលថាឥឡូវហ្នឹងយើងឃើញហើយកងទ័ពយំចេញឈានមន្ត្រីរាជការនិយាយអត់ចេញប្រជាពលរដ្ឋស្រក់ទឹកភ្នែកនិយាយមិនបានគេចោទញុះញង់យំតាម Facebook ពលរដ្ឋខ្លះពឹងលើរដ្ឋាភិបាលមិនបានបនខ្មោចម៉ែខ្មោចអូឲ្យជួយការពារដីកូនចៅផង
pừng sẽ ban thế rồi thà bị ban với ní đâu và lấy sủng nuôi xuống thà ta rồi thà bị ban nó cũng thử ấy rồi này còn lo móc nó mình giấy ra sủng kiếm bị miền bay của phép thì mình thấy đâu thì mà đặt quân bành giấy thế đặt ngặt này là lấy miền ấy u đây sủng kiếm sao qua miền của miền tàu ruồi cho mình cái đây bây giờ bị phốp lô cái mơ mà dương men chìm nu lo không kiếm ca tút của tao ruồi cái mua huyền miềnยุทธศาสตร์ใจมายุทธศาสตร์สงัดแต่มันเงียบออกใดออกภาษามาดอยยุทธศาสตร์พูดจัดป๊อกออกใดปีปลายปลายปีตัวตีมันเจ๊เคลียร์มาดออะไรเนี่ยปูสัตว์นั่งยุทธศาสตร์พูดดอมาดอแล้วเว้ยอดเมียนใส่ตออยู่มือเก๋มันตรำแต่ห้ามปวดรอดล้วนไอมันตรำแต่ห้ามกองตัวมันน้อยตัววัดเด้มาดอลำนาการนี่ชมไทยยุทธศาสตร์นี่แกยุทธศาสตร์ยาวยุทธศาสตร์สกายตื้อปลุกน้องระบอมบอกโอ้ได้เคยสกายตื้อตู้โอ้ปลุกน้องระบอมปลุกดอแล้วเนาะปัจจุบันบางระบอมสงัดบางระบอมสงัดนี่มาดอแล้วมาดอนั่นน่ะมาดอลำนาการปรายุทธ์เรื่องเตะตองเรื่องพรมได้นั่นคือมาดอรัฐบาลคนมันไหนมาดอลำนาการมุ้ยคือลำนาสกายตื้อปลุกน้องระบอมแต่เซ่แต่ละขัดต่อบาเต้เมียนใจโลลาจังเตอเซขัดต่อว่าอาณาอ่านให้เตอเซหายเลยถึงชมเลืองลางยังบัตรเลยขัดต่อว่าเลยขัดเกาโตนั่งอยู่กาปีโบราณพิบตึกใดขมายบ้านลุกกระซุ่มกาปีเชียบเจ้าแล้วบัตรกาปีเส้นบัตรเมียนตะเฮียนใจแต่เซแต่เลยขัดนั่งเตอรอนาแต่เซประกายเซประกายตายเลยขัดเซบางไงเจนปรามรอยเลยขัดกาปีโบราณพิบตึกใดไอหามโปรดกับมอยใหญ่เรื่องตึกใดหามกองตัวกับมอยไอ้นั่งไม่ก็มาดอลำนักการเจริญเรื่องยุทธศาสตร์กรมสารยีแบบนั้นเรายังมือมั้ย30 ชนามอะไรเรายังบังยัยปีน้ำมนชนามเก่ามวยมนชนามเก่าใบเท่านั้นเวียนวอลทัวร์สังเกตเตะน้องสังเกตโลกมิเชียปัญหาปีเก่าใบมาเนี่ยเบียกูแต่มีหนอกการนองการก่อสร้างจีดนั่งเอาไปเรื่องมวมแม้แต่มันนวมเนี่ยมันใหญ่เท่าดับไปจีดเรื่องมวมน้ำมีนกำลังนองกาปีจีดยังเท่าเป็นเรื่องวิสัยของรุ่งจ่า30 ชนามมนน้องอ่ะยังถ้วยให้มาดอเป็นนี่ให้บองโอนสังเกตเมื่อตั้งเนี่ยวิเพียกอะไรเนี่ยไอ้ก็ได้เนี่ยกองโตรธาพิบาลนั่งเป็นเด็ดเมื่อรุ่นไอเมื่อตาตารธาพิบาลว่าไงนี่นะมีนสัญญาณน้ำมวยได้มีนเจตนาน้องกาของเรื่องจีดเด้น้องการทัวร์จีดกัมพูชีจีดขมายนั่งคลั่งเด้กล่าวแต่ปีบังเริงอำนาจคนไหนว่าทันยัยปีอำนาจคนไหนนั่งบังเริงดอไล่ปลายจำนายลอยไม่กับบ้านได้ปัจจัยเรื่องจีดมวยเรื่องเอาวัดไปใส่กองตัวมวยลุยน้องกองตัวจักเต้ากลางอย่างนายเต้ากองตัวทำไมเสือโกนเนี่ยทมเป็นหน่วยกองตัวโจกเราโอเคดอลลาร์กองตัวแต่การเปลี่ยนตึกใดเป็นประกอบกรอห้ามดอลเปย์คือสังเกตเลือกใดส่งเนี่ยลุเล่ออนไลน์ให้บอกว่าเฮาเกย์ไว้เฮาเสือเรียกองตัวเรียกองตัวใช่จังเรียกองตัวเลือกใดส่งเกย์โหดจังโดยซาเนี่ยนะบองโอนกองตัวพิจารณาเดี๋ยวโดยซารถทับพิบาลเดี๋ยวแมนโดยซาเนี่ยนะเกย์มันเอาวิสัยกองตัวคลังเตะปัจจัยอ่อนกระเรียกคลังบางเอาไว้ได้เชียร์อุปกรณ์ทำไมผมเรื่องอำนาจระบบบุคคลเหล่านั้นคลั่งกรุกไหลซ้อมเปรียบปราศระบบถุงนึบปัจจัยกองตัวในการปีโปรงแรมเป็นประกอบกับเพลิงอาการนั่นใช่กระนองเตี้ยไปมาดอเป็นนี่ยังเคยไงนั่งชมตลอดเมาเคยยุทธศาสตร์การตูดมวยเตี้ยกล่าวจะปียุทธศาสตร์กายปลุกนองระบอมียุทธศาสตร์มวยเตี้ยคือโยสมปองนำมือจ้าโยสมปองนำมือประวัติศาสตร์นั่งโยมาปลายไทยตอนนั้นดังรุ่นไหนนั่งใจละใบเกเนี่ยชมยัยสมดาวเลยนะลำนาตัวสนาเกิดบอลลูกโตลำนั่นอากาศลิขาดิกาปะกุมรีเวียดนามนั่นอันนั้นชมมันยัยปีชมมันใบดีบอสไลจานชมเคยหน้าวิเพียนะชมเคยนาท่าที่ใบสังคมยัยจานนะตั้งปีกลุ่มฮอกกานะโปรโตโกลตั้งปีนะเด็กละริกุลประเทียนประสิทธิ์นั่งท่าหลังถึงสนาจานนักชมมันยัยอันนั้นเวียดดังกรุ๊ปตะเนียใบยัยเตี้ยเตี้ยนั่นได้เลยมันได้ชมจังบังฮันการจับปรามวยได้จ้องไอ้บอลโอปิจารณาทั้งออกนี่จีบเส้นเนี่ยได้ทัวร์กิจการเงี้ยเรื่องเนี่ยได้ศึกษาหนังทัวร์กิจการเงี้ยเรื่องตรงเนี้ยตรงน้องอันตรายเชีย
IO សំណួរសួរចេះសំណួរសួរតែហេតុអីបានជាលោកតូលឹមហ្នឹងអគ្គលេខាធិការមជ្ឈមបកវៀតណាមដែលជាប្រធានរដ្ឋរបស់វៀតណាមបច្ចុប្បន្ននេះជាមនុស្សកំពូលនៅក្នុងប្រទេសវៀតណាមនេះជ្រើសរើសប្រទេសកម្ពុជាជាប្រទេសទី1នៃដំណើរទស្សនកិច្ចរបស់ខ្លួនក្រោយពីជាប់អាណត្តិថ្មីមានបានចាប់អារម្មណ៍ហ្នឹងហេតុអីបានមិនជ្រើសរើសឡាវហេតុអីបានមិនជ្រើសរើសអាមេរិកដែលជាសម្ព័ន្ធមិត្តសេដ្ឋកិច្ចហេតុអីបានមិនជ្រើសរើសចិនដែលជាមហាអំណាចសេដ្ឋកិច្ចហេតុអីបានមិនជ្រើសរើសកម្ពុជាផលប្រយោជន៍ផ្នែកខាងនយោបាយរបស់វៀតណាមនៅកម្ពុជាធំណាស់ធំជាងអ្វីៗទាំងអស់ជាពិសេសវត្តមានរបស់ជនជាតិវៀតណាមដែលកំពុងស្នាក់នៅជាអន្តោប្រវេសន៍ខុសច្បាប់នៅក្នុងប្រទេសកម្ពុជាយើងឃើញមេដឹកនាំគេគិតគូរពលរដ្ឋទេនេះជាហេតុផលចម្បងទី1ជាហេតុផលចម្បងទី1ដែលអគ្គលេខាធិការគណៈបកកុម្មុយនីសវៀតណាមជ្រើសរើសមកកម្ពុជាមុនគេទី2វៀតណាមចង់បង្ហាញអំពីដែនអំណាចរបស់ខ្លួននៅលើទឹកដីកម្ពុជាទៅថៃអានេះខ្ញុំទទួលស្គាល់វៀតណាមចង់បង្ហាញទៅថៃថាកុំនិយាយអញ្ញៃនៅមុខផ្ទះអញពេកប៉ុណ្ណឹងបានហើយប៉ុន្តែបងប្អូនត្រូវចាំមិនមែនមានន័យថាវៀតណាមជួយកម្ពុជាទេមែនវៀតណាមមកលើកនេះពង្រឹងទំនាក់ទំនងរវាងកម្ពុជាវៀតណាមឡាវនេះដើម្បីជួយកម្ពុជាឲ្យបានបូរណភាពទឹកដីឲ្យបានទឹកដីដែលថៃកំពុងតែឈ្លានពាននេះមកវិញទេគ្រាន់តែចង់បង្ហាញថៃថាប៉ុណ្ណឹងបានហើយកុំឲ្យវាច្រឡើមដាក់វាប៉ុណ្ណឹងបានហើយកន្លងមកឃើញអត់មានវៀតណាមអត់មានឡាវណាមាត់មួយម៉ាត់ទេពេលថៃឈ្លានពានយើងអត់មានទេចំណុចទី3ជាការសង្កេតរបស់ខ្ញុំសូមអធិស្ឋានខ្ញុំសូមកែសម្រួលរឿងតូលឹមទៅឡាវមុនបាទទៅឡាវមុនប៉ុន្តែជាប្រទេសអធិភាពទី2បន្ទាប់ពីឡាវមកហ្នឹងជាសម្ព័ន្ធមិត្តឥណ្ឌូចិនហ្នឹងចង់បង្ហាញថាវៀតណាមហ្នឹងគឺជាបានគិតគូរអំពីផលប្រយោជន៍របស់ខ្លួននៅក្នុងតំបន់ឥណ្ឌូចិននេះធំជាចម្បងធំជាងតំបន់ធំជាងសេដ្ឋកិច្ចចំណុចទី3ទន្ទឹមនឹងវៀតណាមចង់បង្ហាញដែនអំណាចរបស់ខ្លួនទៅប្រទេសថៃផងវៀតណាមក៏ចង់បង្ហាញកម្ពុជាថាកុំងាកចេញអំពីអំណាចរបស់វៀតណាមឲ្យសោះមូលហេតុដែលវៀតណាមមិនមាត់តាក់ទងទៅនឹងថៃឈ្លានពានកម្ពុជាវៀតណាមចង់បង្ហាញទៅកម្ពុជាថាប្រហែលមួយឆ្នាំ2ឆ្នាំមុនរៀងលយខ្មែរហ្នឹងរឿងប្រេជីកហ្វូណនណារឿងទំនាក់ទំនងទិញអាវុធពីអាមេរិកឥឡូវនេះអាមេរិកបានដកអាប្រព័ន្ធអនុគ្រោះទិញអាវុធហ្នឹងហើយវៀតណាមចង់បង្ហាញថានៅពេលមានរឿងគឺមិនក៏មិនទឹកពឹងអាមេរិកទៅអញ្ចឹងដំណើរទស្សនកិច្ចរបស់លោកតូលឹមមកកម្ពុជាជាប្រទេសអធិភាពនៅក្នុងតំបន់ឥណ្ឌូចិននេះគឺចង់បង្ហាញទៅកម្ពុជាថាកុំចង់ដើរចេញពីអំណាចរបស់វៀតណាមឲ្យសោះបើចង់បន្តអំណាចបន្តទៅទៀតប៉ុន្តែយើងឃើញថាមិនមែនមានន័យថាកម្ពុជាមិនឆ្លើយតបទេណាមិនមែនកម្ពុជាមិនបានផ្ដល់សញ្ញាណថាខ្លួនឯងហ្នឹងសុំទោសសុំអូនខុសហើយនៅក្រៅកុំធ្វើដាក់អូនចឹងទៀតណាកម្ពុជាបានផ្ដល់សញ្ញាណទេតាក្រៅតែពីឥឡូវហ្នឹងការពង្រឹងក្រៅតែពីរឿងស្ដូបវៀតណាមទូទាំង25ខេត្តក្រុងមើលថែទាំស្ដូបនឹងបានល្អបង្ហាញអំពីគុណស្រ័យរបស់វៀតណាមនៅកម្ពុជាតាមរយៈពាក្យថាមិត្តភាពកម្ពុជាវៀតណាមដែលនៅវៀតណាមនោះបើគេដឹងថាខ្មែរយើងធ្លាប់ជួយធ្វើម៉េចឲ្យបានវៀតណាមបានប្រេងអង្គរមកវិញហ្នឹងគេដាក់រូបសំណាកហ្នឹងហើយប៉ុន្តែគ្មាននៅវៀតណាមវាមានតែនៅយើងជាការរំលឹកគុណក្រៅទៅពីហ្នឹងឥឡូវដូរសាលាមួយទៀតដាក់សាលាមិត្តភាពវៀតណាមអានេះគេធ្វើតេស្តណាគេធ្វើតេស្តដូរដាក់សាលាអញ្ចឹងទៅ